តោះសួស្តីគុណអរគ្នាថ្ងៃនេះគឺយើងនឹងមករៀនសូត្រកំណាព្យបទពាក្យ7ចំណងជើងកតញ្ញូ5ប្រការតោះកុំឲ្យខាតពេលយើងទៅរៀនសូត្រទាំងអស់គ្នាណាកូនត្រូវតបគុណម្ដាយឪពុកផ្គត់ផ្គង់ហូបចុកគ្រឿងធានីសំលៀកបំពាក់ថ្នាំការពារឈឺគ្រុនរងញ័រញាក់ក្តៅត្រូវជួយធុរៈអ្នកមានគុណកាប់គងរែកពុនគុំមងសៅទួងបីនឿយហត់ត្រជាក់ក្តៅមើលថែម៉ែឪឲ្យលោកស្រានត្រូវចេញរក្សាពូជពងញាតមិត្តភក្តិផងទៀតផៅសន្តានគេឈ្មោះត្រកូលឲ្យថ្កើងថ្កានជាងវៀងឲ្យបានគុំតងគ្នាកូនត្រូវបំរើអ្នកមានគុណវាចាទុនភ្លុនគ្រប់វេលាព្រួងជាព្រះរួងនៃបុត្រភ្ញីកូនត្រូវវន្តាដោយភក្តីនៅពេលមេដាឬបិតារលត់សង្ខាលាលោកីកូនធ្វើបុណ្យតាមប្រពៃណីបុត្រាបុត្រីត្រូវចងចាំ។